ជប៉ុន ISLIM ជ្រៀតចូលកន្លងគូចរប្រច័ន្ទបានសម្រេចនិងត្រៀមចុះចតនៅឆ្នាំ2024 យន្តចុះចតមានឈ្មោះថា SLIM គូបញ្ជាក់ថាយានSLIM ដែលមានផ្ទុកកូនយានចល័តនៅក្នុងនោះនឹងធ្វើការចុះចតនៅលើផ្ទៃប្រច័ណ្ឌនៅថ្ងៃទី 15 ខែមករាឆ្នាំ 2024 គ្រប់គ្នាកំពុងតរង់ចាំមើលថាតើជប៉ុនអាចខ្លាចជាប្រទេសទី 5 បន្ទាប់ពីសហភាពសូវៀតសហរដ្ឋអាមេរិកចិននិងឥណ្ឌាដែលអាចចុះចតយានដល់ជោគជ័យនៅលើផ្ទៃប្រច័ណ្ឌដែរឬមួយក៏អត់